បាទនៅថ្ងៃនេះដែរអាចារ្យព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈបានអញ្ជើញនៅក្នុងពិធីកាត់វិញ្ញាសាសរសេរលើកទី2បាទនៅសាលាភូមិរដ្ឋបាលសម្រាប់ដំណើរការនៃការប្រឡងប្រជែងបាទជ្រើសរើសសិស្សមន្ត្រីជាន់ខ្ពស់បាទលើកទី12នៅសាលាភូមិរដ្ឋបាលរាជធានីភ្នំពេញអាយដមអមេរប្រសាសថាការប្រឡងប្រជែងជ្រើសរើសសិស្សមន្ត្រីជាន់ខ្ពស់លើកទី12នៅសាលាភូមិរដ្ឋបាលលើវិញ្ញាសាសរសេរលើកទី2នៅពេលនេះមានបេក្ខជនសរុបចំនួន203អង្គអ្នកស្ត្រីមានចំនួន57អ្នកដោយត្រូវបានបែងចែកជា8បន្ទប់ហើយការប្រឡងលើវិញ្ញាសាសរសេរលើកទី2នេះរួមមានមួយអត្ថាធិប្បាយពាក់ព័ន្ធទៅនឹងចំណេះដឹងទូទៅពីវិញ្ញាសាជំនាញរដ្ឋបាលសាធារណៈសេដ្ឋកិច្ចហិរញ្ញវត្ថុនីតិអន្តរជាតិសាធារណៈនិងទំនាក់ទំនងអន្តរជាតិហើយ3គឺដោះស្រាយបញ្ហាតាមករណីសិក្សាឯកឧត្តមបានបញ្ជាក់ថាការប្រឡងនេះត្រូវបានរៀបចំឡើងយ៉ាងម៉ត់ចត់ដោយមានកិច្ចសហការចូលរួមពីកម្លាំងសរុបនៃស្ថាប័នពាក់ព័ន្ធនិងផ្នែកអប់រំសុខាភិបាលដើម្បីសម្រួលដល់ដំណើរការប្រឡងឲ្យប្រព្រឹត្តទៅដោយរលូនធានាបាននូវសវត្ថិភាពបង្ការជំងឺ Covid-19 តាមវិធានការសុខាភិបាលឯកឧត្តមព្រំសុខាបានសម្ដែងនូវក្តីរីករាយនិងអបអរសាទរចំពោះលទ្ធផលរបស់បេក្ខជនទាំងអស់ដែលមានសមត្ថភាពអាចមកបន្តនៅក្នុងការប្រឡងប្រជែងលើវិញ្ញាសាសរសេរលើកទី2នៅសាលាភូមិរដ្ឋបាលការប្រឡងនេះក្រសួងមុខងារសាធារណៈនិងសាលាភូមិរដ្ឋបាលបានយកចិត្តទុកដាក់យ៉ាងម៉ត់ចត់និងត្រឹមត្រូវបំផុតដោយមានការអញ្ជើញចូលរួមពីអង្គភាពប្រចាំអង្គភាពពុករលួយនិងលោកលោកស្រីដែលជាប្រធានអនុប្រធានសមាជិកនិងសមាជិកានៃអនុគណៈកម្មការនានាសម្រាប់ការប្រឡងប្រជែងជ្រើសរើសសិស្សមន្ត្រីជាន់ខ្ពស់លើកទី12នៃសាលាភូមិរដ្ឋបាលមកពីក្រសួងស្ថាប័នពាក់ព័ន្ធនិងមកពីបណ្ដាសកលវិទ្យាល័យនានាផងដែរចំពោះវិញ្ញាសានីមួយៗគឺបានរៀបចំឡើងភ្លាមៗតែម្ដងដោយមិនមានការធ្វើទុកមុនឡើយហើយក្នុងដំណើរការនៃការរៀបចំចងក្រងធ្វើវិញ្ញាសានេះក៏មានការអញ្ជើញចូលរួមសង្កេតការពីអង្គភាពប្រចាំអំពើពុករលួយផងដែរឯកឧត្តមបានណែនាំទៅដល់បេក្ខជនទាំងអស់ត្រូវបញ្ជាក់ឲ្យអស់ពីសមត្ថភាពនៅរាល់ចំណេះដឹងដែលខ្លួនមានហើយសូមជឿទុកចិត្តលើការរៀបចំរបស់ក្រសួងមុខងារសាធារណៈក៏ដូចជាសាលាភូមិរដ្ឋបាលមានន័យថាអ្នកចេះគឺប្រឡងជាប់